ចាសសូមគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិយមតាមដានព័ត៌មាននៅក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីមេត្រីចាសពេលនេះខ្ញុំក៏សូមជូនព័ត៌មានមួយចាសគឺបង្កឲ្យមានការភ្ញាក់ផ្អើលមែនទែនគឺនៅក្នុងស្រុកកោះសូទិនផងដែរចាសគឺតាក់ទងទៅនឹងបិសាចចាប់ឆ្កែចិញ្ចក់ឈាមបង្កឲ្យមានការភ្ញាក់ផ្អើលពេញកោះសូទិនចាសគឺបុរសម្នាក់នេះចាសឥឡូវយើងតាមដានព័ត៌មាននេះទាំងអស់គ្នាចាខេត្តកំពង់ចាមថ្មីថ្មីនេះមានបុរសម្នាក់បានក្លាយជាបិសាចដោយចាប់ឆ្កែឆ្មាមាន់ហែកស៊ីហត់ឈាមទាំងរស់បង្កឲ្យមានការភ្ញាក់ផ្អើលកាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2018វេលាម៉ោង 7:30 នាទីនៅភូមិកោះចិនលើឃុំកំពង់រាបស្រុកកោះសុទិនខេត្តកំពង់ចាមប៉ូលីសបានឲ្យដឹងទីថាបិសាចចិញ្ចក់ឈាមខាងលើនេះមានឈ្មោះថារុនរាជភេទប្រុសអាយុ24ឆ្នាំជាជនជាតិខ្មែររស់នៅភូមិឃុំកើតហេតុខាងលើមុនពេលកើតហេតុគេឃើញបុរសចម្លែកម្នាក់នេះបានផឹកស្រាស្រវឹងហើយមានសកម្មភាពមិនប្រក្រតីខុសពីមនុស្សធម្មតាដោយចាប់កូនឆ្កែ3ក្បាលហើយស៊ីទាំងរស់ក្នុងនោះស៊ីអស់2ក្បាលរីឯមួយក្បាលទៀតខំស៊ីដាច់បំពង់កហត់យកតែឈាមនិងគិញគក់រស់មួយក្បាលមិនតែប៉ុណ្ណោះថែមទាំងស៊ីកូនឆ្មាទាំងរស់ចំនួនមួយក្បាលទៀតផងក្រោយទទួលព័ត៌មាននេះភ្លាមលោករដ្ឋស្នីឯកអ៊ីមខឿនអធិការនគរបាលស្រុកកោះសុទិនបានចាត់ឲ្យកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋតបាលកំពង់រាបសហការជាមួយនឹងកម្លាំងប្រជាការពារចុះដល់កន្លែងកើតហេតុពេលឃើញសមត្ថកិច្ចភ្លាមបរិះនោះបានរត់គេចខ្លួនបាត់ហើយសមត្ថកិច្ចនៅចាំតាមដានសកម្មភាពឈ្មោះរុនរាជបន្តទៅទៀតលុះម៉ោងប្រហែល9:15នាទីឈ្មោះរុនរាជបានត្រឡប់មកវិញហើយឡើងដេកលើផ្ទះបាត់ទៅកំឡុងសមត្ថកិច្ចយើងចាំឃ្លាំមើលសកម្មភាពឈ្មោះរុនរាជរហូតប៉ូលីសបានបន្តទៀតថានៅថ្ងៃទី9ខែ9នេះវេលាម៉ោង8សមត្ថកិច្ចបានហៅឈ្មោះរុនរាជដើម្បីសាកសួរតែឈ្មោះរុនរាជនៅលើផ្ទះដាក់គន្លឹះទ្វារផ្ទះជាប់មិនព្រមចុះមកដីឡើយកម្លាំងយើងនៅតាមដានបន្តជាប្រចាំស្រាប់តែនៅវេលាម៉ោង2រសៀលថ្ងៃដដែលបិសាចចិញ្ចក់ឈាមខាងលើបានចុះពីលើផ្ទះចាប់មេមន់ក្រាបពងហើយបិទទ្វារដាក់គន្លឹះហើយខំកោមន់បឺតឈាមអស់រួចទម្លាក់មកដីវិញប៉ូលីសបានបន្តទៀតថានៅវេលាម៉ោង3កន្លះម្ដាយរបស់បុរសចម្លែកខាងលើឈ្មោះឆេងអេងអាយុ42ឆ្នាំដែលលក់ដូរនៅភ្នំពេញបានត្រឡប់មកផ្ទះវិញហៅរុនរាជជាកូនឲ្យចុះមកតែពេលនោះរុនរាជមិនស្គាល់ម្ដាយឡើយប៉ូលីសបន្តថាម្ដាយរបស់រុនរាជបានសំណូមពរដល់សមត្ថកិច្ចជួយចាប់កូនទោះបីធ្វើយ៉ាងណាក៏ដោយគឺចាប់ឲ្យទាល់តែបានដោយចិត្តយប់ផងខ្លាចរុនរាជបង្កភាពមហន្តរាយទៀតសមត្ថកិច្ចបានទម្លាយទ្វារចាប់ឈ្មោះរុនរាជយកមកធ្វើតេស្តទឹកនោមដោយរោគសារជាតិញៀនតែលទ្ធផលគឺពុំមានជាតិញៀនឡើយធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះព្រឺក្បាលបះរោមគ្រប់គ្នាសង្ស័យថារុនរាជត្រូវព្រាយបិសាចចូលសន្ធិទ្ធរុនរាជត្រូវអាណាព្យាបាលចាប់ដាក់ច្រវាក់
ហើយរោគលោកសង់និងគ្រូមុនអាគមស្រោចទឹកជាបាលចាពិតជាចម្លែកមែនទែនបងប្អូនគឺបរោះរូបនេះគឺបានចាប់សាត់បើឈាមទាំងរស់តែម្ដងចាហើយប៉ូលីសក៏បានសង្ស័យថាជាករណីបែកថ្នាំឬក៏បង្កមកពីថ្នាំញៀនអញ្ចឹងណាស្រាប់តែធ្វើតេស្តទឹកនោមទៅអត់មានឃើញសារជាតិញៀនចាកាន់តែធ្វើឲ្យប្រជាពលរដ្ឋនៅទីនោះមានការភ័យខ្លាចឥឡូវគឺបានដាក់ច្រវាក់ហើយក៏ឲ្យព្រះសង្ឃក៏ដូចជាគ្រូដែលមានមន្តអាគមមកជួយព្យាបាលគាត់ផងដែរចាហើយព័ត៌មាននេះក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមគោរពលា